នេះជាពាក្យសម្ដីរបស់ពុកម្នាក់ដែលបានទូន្មានកូនប្រុសមុនថ្ងៃដែលកូនប្រុសរបស់គាត់អះរៀបការខ្ញុំចង់ឲ្យគ្រប់ប្រុសទាំងអស់បានមើលឃ្លីបមួយនេះពុកម្នាក់នោះបាននិយាយថាកាលពីប្រពន្ធរបស់កូននៅក្មេងគេនៅផ្ទះឪពុកម្ដាយរបស់គេគេបានចិញ្ចឹមបីបាច់ដោយខ្លួនគេអង្គរផ្ទះយើងមួយគ្រាប់ទឹកផ្ទះយើងមួយកែវយើងមិនដាល់ឲ្យគេឡើយតែដោយសារតែពាក្យថាស្រឡាញ់គេសុខចិត្តចេញពីទ្រនំដ៏សែនកក់ក្ដៅដែលគ្រួសារគេបានផ្ដល់ឲ្យហើយមកប្រើប្រាស់ពេលវេលាពាក់កណ្ដាលជីវិតដែលគេមានមករួមរស់ជាមួយកូនមកធ្វើជាប្រពន្ធកូនមកធ្វើជាកូនប្រសាពុកនឹងម៉ែឯងយកឪពុកម្ដាយរបស់កូនធ្វើជាឪពុកម្ដាយរបស់ខ្លួនឯងយកបងប្អូនរបស់កូនធ្វើជាបងប្អូនរបស់ខ្លួនឯងកូននិយាយទៅមើលបើកូនធ្វើមិនល្អដាក់គេតើវាគួរឲ្យខ្មាស់អៀនឪពុកម្ដាយរបស់គេដែរឬទេនៅពេលដែលកូនឃើញម្ហូបឆ្ងាញ់កូននឹងហូបតតែហល់តឹងពោះហល់ហើយរសេះរសោពិបាកនៅក្នុងខ្លួនមែនទេហើយចុះបងប្រពន្ធរបស់កូនត្រូវពោពោះប្រហែលជាចិត្ត10ខែប្រសិនបើគេមិនពេញចិត្តដែលត្រូវខ្លាចជាម្ដាយមានអ្នកណាដែលគេសុខចិត្តទ្រាំភាពតឹងតែងវេទនាក្នុងខ្លួននឹងតែដើម្បីកំណត់ជីវិតក្មេងតូចម្នាក់ដែលគេខំបង្កើតមកហើយមិនបានប្រើទាំងនាមត្រកូលរបស់គ្រួសារខ្លួនគេផងកូនថាទៅមើលបើកូនធ្វើមិនល្អដាក់គេវាគួរឲ្យខ្មាស់អៀនដាច់ទេដែលគេខំលះបង់ឲ្យគ្រួសារយើងដល់ស្ថាននេះមិនថាកើតជាមនុស្សប្រុសឬជាមនុស្សស្រីទេម្នាក់ម្នាក់សុទ្ធតែមានអារម្មណ៍ប្រែប្រួលមួយឆាវមួយឆាវដូចគ្នាមនុស្សប្រុសមានអារម្មណ៍ប្រែប្រួលមួយឆាវទៅតាមរឿងមួយចំនួនប្រសិនបើគិតថារឿងណាដែលមិនត្រឹមត្រូវនោះនោះរឿងនោះនឹងដក់នៅក្នុងចិត្តជានិច្ចចំណែកមនុស្សស្រីវិញមានអារម្មណ៍ប្រែប្រួលមួយឆាវទៅតាមពាក្យសម្ដីបើគេស្ដាប់ហើយមិនចូលត្រចៀកនោះគេកាន់តែស្ដាប់កាន់តែអារម្មណ៍មិនល្អទោះជាវាបានកន្លងផុតទៅហើយក៏ដោយក៏នៅតែខឹងមិនបានកូនត្រូវចេះកាត់បន្ថយនឹងជំរុញភាពមេះរឿងមនុស្សសម្ដីគំរោះគំរើយនៅក្នុងខ្លួនកូនហើយនិយាយអ្វីដែលប្រពន្ធកូនចូលចិត្តស្ដាប់ត្រូវចេះយកចិត្តទុកដាក់ពេលនោះកូននរោសុភមង្គលឲ្យគេបានហើយពិភពលោកនេះមានស្រីស្អាតស្អាតជាច្រើនតែបើរៀបការហើយកុំរលៀងខលខូចលួចអ្នកទៀតហើយកុំយកប្រពន្ធរបស់កូនប្រៀបធៀបជាមួយនឹងស្រីផ្សេងជីវិតរបស់មនុស្សយើងកើតមកក្នុងមជ្ឈដ្ឋានខុសគ្នាដូចនេះការចិញ្ចឹមបីបាច់ថែរក្សានឹងចំណងចំណោចិត្តមិនដូចគ្នាទេទោះបីរៀបការហើយក៏ចំណងចំណោចិត្តនឹងអត្តចរិតនៅតែកប់ជាប់នៅក្នុងចិត្តដដែលដូចនេះពេលកូនរៀបការហើយចូលកូនកុំកាត់សេចក្តីត្រូវឬខុសទៅលើភាពផ្ទុយគ្នារបស់គេដែលយកចំណងចំណោចិត្តនឹងអត្តចរិតរបស់កូនជាគោលឡើយពុកសង្ឃឹមថាកូននឹងព្យាយាមផ្លាស់ប្ដូរខ្លួនកូនជាមុនសិនមុននឹងកូនផ្លាស់ប្ដូរគេ
សង្គមយើងបច្ចុប្បន្នមិនថាស្រីឬក៏ប្រុសទេសុទ្ធតែមានការងារធ្វើដូចគ្នាហត់ដូចគ្នាចូលកូនកុំមើលរំលងការងារក្នុងផ្ទះត្រូវចេះជួយធ្វើគ្នាកុំបណ្ដោយឲ្យនាងធ្វើការតែម្នាក់ឯងសាកិតទៅមើលប្រសិនបើថ្ងៃណាមួយមានមនុស្សប្រុសម្នាក់មកស្រឡាញ់ប្រពន្ធកូនជាងខ្លួនកូនតើកូនអាចទប់ទល់នឹងបញ្ហាដែលកើតឡើងតាមក្រោយនឹងបានដែរទេការរៀបការគឺជារឿងដែលសំខាន់បំផុតនៅក្នុងជីវិតគឺជាពេលដែលត្រូវចាប់ដៃគ្នាមករួមរស់ជាមួយគ្នាក្រោមដំបូលតែមួយកសាងគ្រួសារថ្មីជាមួយគ្នាការយល់ចិត្តថ្លើមគ្នាគឺជារឿងសំខាន់បំផុតមានមនុស្សជាច្រើនដែលបានលែងអ្នកគ្នាដោយសារការមិនយល់ពីគ្នាទៅវិញទៅមកដោយសារមានអ្នកទី3នៅមូលហេតុផ្សេងៗជាច្រើនទៀតតែកូនត្រូវតែចាំថាការរៀបការមិនមែនជារឿងមួយដែលធ្វើដើម្បីធានាបាននូវភាពឋិតថេរនៃស្នេហារបស់កូនឲ្យគង់វង្សរហូតនោះទេមានតែការចេះស្រឡាញ់ស្មោះចុងស្មោះដើមការមិនធ្វើឲ្យម្នាក់ៗមានអារម្មណ៍ថាក្តីស្រឡាញ់ដែលធ្លាប់បានទទួលមិនថយចុះការយោគយល់ចូលចិត្តគ្នាទៅវិញទៅមកគឺជាកតបកិច្ចដែលកូនទាំងពីរត្រូវតែបំពេញដើម្បីសុភមង្គលគ្រួសាររបស់កូនឲ្យឋិតថេរជានិរន្តរ៍